លោកចង់ធ្វើអីហ្នឹងយើងបង្កើតវាឡើងវិញកាលពីមុននាងធ្វើជាតួសំខាន់មនុស្សអាក្រក់ហេតុអីក៏លោកដាក់ខ្ញុំនៅក្នុងឃ្លោកទៀតហើយព្រោះតែនាងសាយចំអកខ្ញុំអញ្ចឹងហេតុអីក៏លោកចូលមកក្នុងនេះដែរព្រោះតែខ្ញុំចូលចិត្តសន្តិភាពអញ្ចឹងឲ្យខ្ញុំចោលនេះទៅវិញទេខ្ញុំនិយាយផ្ដេសផ្ដាសបាក់ធ្វើឲ្យខ្ញុំទៅហើយគ្មានផ្លូវទេខ្ញុំក៏ចង់នៅក្នុងឃ្លោកដែរមិនអាចបើវាបានទេលោកពិតជាមនុស្សអាក្រក់មែនមិនក៏ខ្លងប្រាត់ទៅជាបាច់នេះបានចូលមកទីនេះច្រើនដងហើយខ្ញុំមិនដាល់ឃើញទស្សនវិជ្ជាបាច់ហ្នឹងទេមិនត្រូវទេយុទ្ធសាស្ត្ររបស់លោកបាត់បង់អស់ហើយតែនេះជាវត្ថុទិព្វរបស់ខ្ញុំវាប្រកាសជាស្រាប់បញ្ជាខ្ញុំអញ្ចឹងប្រហែលថ្ងៃនេះលោកខំខ្លួននៅក្នុងបន្ទប់គឺដើម្បីហាត់យុទ្ធសាស្ត្រឯងយ៉ាងម៉េចយុទ្ធសាស្ត្រដែលខ្ញុំបង្រៀនលោកល្អខ្លាំងណាស់មែនទេមើលតែពេលនេះលោកបានជាសះស្បើយហើយបែបនេះទើបអាចជាថងជ័យដែលខ្ញុំធ្លាប់ស្គាល់ក្តីស្នេហាពួកយើងទាំងពីរសូមព្រះច័ន្ទធ្វើជាសាក្សីស្នេហាថាស្នេហ៍យ៉ាងស្មងស្មាំគ្មានថ្ងៃប្រែងចាទៅត្រូវគុំជ្រែងក្រុមឋានទាំង3តាមរងពីស័យមិនថាឈឺចាប់ប៉ុណ្ណាក៏បងសុំជុំមិនវាថយឡើយរកបងខ្ញុំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅទូត្រូវមិនដីដាក់ទោសយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចំពោះរូបអូទៅដល់ទីណាតាមរកជីវ៉ាដល់ជើងមេឃមិនថាពុំជ្រេញផែនដីក៏ដោយឲ្យតែបានត្រឹមត្រូវរួចក្បែរមិនថានឹងឈឺចាប់ប៉ុណ្ណាក៏បងសុំចិត្តមិនវាថយឡើយរកមួយឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅត្រូវមិនដីដាក់ទោសយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចំពោះរូបអូខានសប្បាយចិត្តបានយូរហើយដូចជាមិនចង់ចេញពីទីនេះសោះវាមិនជារឿងអាក្រក់ទេបើសិនជាពួកយើងមិនអាចចេញពីទីនេះបានធ្វើមិនអាចរកវត្ថុទៅបានទេហើយធ្វើមិនអាចជាបាល់ស្នាមនៅលើទ្រូងរបស់លោកបានរឿងនេះអត់សំខាន់ទេគេជាព្រះអង្គម្ចាស់អ៊ីនឌានមិនមែនជាថងចិត្តទេគេគ្រាន់តែមកឆ្លងកាត់ការលំបាកនៅឋានកណ្ដាលមិនយូរមិនឆាប់នឹងត្រឡប់ទៅឋានសួគ៌វិញហើយ
អ្វីដែលលោកបានធ្វើចាស់សំណាងល្អដែលពួកយើងមកដល់បន្ទប់របស់អ៊ីម៉ូបើសិនជាធ្លាក់ក្នុងដៃមនុស្សស្រីទាំងអស់នោះគឺច្បាស់ជាមិនអាចបកស្រាយរឿងនេះទេតារបួសរបស់លោករើឡើងទៀតហើយមែនទេមិនធន់ធ្ងរទេប៉ុន្តែមិនគណិតទាំងពីរចូលទៅក្នុងឃ្លោកនេះគឺត្រូវអរគុណដល់ខាងជ័យខ្ញុំបានជួយគេចាប់បិសាចឆ្មានោះបានប៉ុន្តែបើជាមិនស្គាល់គុណហើយក៏ចាប់ខ្ញុំដាក់ចូលទៅក្នុងឃ្លោកហើយក៏ខំខ្ញុំនៅក្នុងនោះរយៈពេល1ថ្ងៃហើយនិយាយទៅផ្ដាក្រែងនាងលេងសប្បាយនៅក្នុងនោះតែមែនដែរទេម្យ៉ាងទៀតនាងជាអ្នកសើចមកខ្ញុំមុនថាហេតុអីក៏សម្ដែងធ្វើជាជនរងគ្រោះទៅវិញលោកគេប្រត់តែលោកដាក់ខ្ញុំចិត្តទៅក្នុងឃ្លោកមិនដឹងថាត្រូវចាក់ចេញយ៉ាងម៉េចគឺមានតែធ្វើអញ្ចឹងទេតែខ្លួនឯងមិនមានការភ័យខ្លាចនឹងណាខ្ញុំមិនទាន់បាននិយាយស្អីផងហ្នឹងខ្ញុំគិតថាលោកច្បាស់ជាមិនព្រមដោះលែងដល់ងាយទេខ្ញុំស្គាល់លោកច្បាស់ណាស់ឈិនឈីត្រឡប់ទៅវិញហើយអ្នកផ្សេងក៏ត្រឡប់ទៅវិញដែរលោកមិនទៅវិញទេខ្ញុំគិតថាចាក់ចេញជាជំរើសដ៏ល្អបំផុតហើយប៉ុន្តែមិននឹកស្មានថាមានរឿងបែបនេះតអសោះខ្ញុំមិនយល់ទេពួកគេសុទ្ធតែជាមនុស្សល្អមានទំនួលខុសត្រូវហើយក៏ចេះគិតគូរប៉ុន្តែពេលនេះខ្ញុំដឹងហើយលោកបានផ្លាស់ប្ដូរជាមនុស្សម្នាក់ដែលមិនប្រុងប្រយ័ត្នឡើងមានទំនួលខុសត្រូវហើយធ្វើឲ្យមនុស្សជាច្រើនមានការឈឺចាប់សិស្សច្បងធំហើយនិងសិស្សប្អូនបានផ្សះផ្សាគ្នាហើយប៉ាលីសៀវក៏បានប្រសើរឡើងម្ដងបន្តិចហើយចាលោកវិញនោះមនុស្សនៅក្នុងបច្ចជាច្រើនកំពុងតែរងចាំលោកត្រឡប់ទៅវិញណាព្រោះតែខ្ញុំជឿរើសការចាក់ចេញដូច្នេះខ្ញុំមិនត្រឡប់ទៅវិញទេលោកមិនអាចកុហកខ្ញុំបានទេខ្ញុំដឹងពីចិត្តរបស់លោកនៅតែបារម្ភពីពួកគេលោកនៅតែជួយដល់ខ្ញុំទោះបីជាលោកខឹងខ្ញុំក៏ដោយប៉ុន្តែអ្នកដែលនៅក្នុងប៉ះលីងសៀវគេសុទ្ធតែជាមនុស្សល្អដាក់ទោសមនុស្សអាក្រក់ជួយដល់មនុស្សល្អកំចាត់អំពើអាក្រក់ក្រែងនេះជាអ្វីដែលលោកចង់បានទេឈប់បារម្ភទៀតទេស្រាយ UA នេះសម្រាប់លោកហើយណាផឹកមកពេញទេបន្ទាប់មកលោកនឹងបានដឹងពីអ្វីដែលលោកចង់គិតហើយខ្ញុំសង្ឃឹមថាលោកមិនសោកស្ដាយចំពោះអ្វីដែលលោកបានសម្រេចចិត្តបានតែខ្វល់ពីគេទៀតអញ្ចឹងគួរតែត្រឡប់ទៅវិញខ្ញុំបានអត់ទោសឲ្យលោកហើយណាមិនថានឹងឈឺចាប់ប៉ុណ្ណាក៏បងសុំចិត្តមិនវាថយឡើយរំពាន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់មកទេស្នេហ៍អូនរហូតដល់ទៅត្រូវមិនដៃដាក់ទៅយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនមកពេញចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូនខ្ញុំបានអត់ទោសឲ្យលោកហើយអេនជីនទោះជានៅឋានសួគ៌ឬឋានកណ្ដាលនៅស្នេហារបស់យិនតានគឺកាត់ឡើងដោយសារអ៊ីនជីនប៉ុន្តែពេលនេះបានផ្លាស់ប្ដូរដោយសារតែថៃជើពីមុនរហូតដល់ពេលនេះគឺគ្មានអ្វីពាក់ព័ន្ធជាមួយនឹងខ្ញុំទេមនុស្សនៅឋានកណ្ដាលចូលចិត្តស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបែបនេះនៅថ្ងៃរៀបការចំណែកឯបិសាចវិញនោះតែងតែស្លៀកពាក់ពណ៌ខ្មៅនៅក្នុងថ្ងៃរៀបការព្រះច័ន្ទនៅក្នុងកញ្ចក់សំបីតែខ្ញុំធ្លាប់នៅឋានសួគ៌ប៉ុន្តែទេសភាពបែបនេះខ្ញុំមិនដែលឃើញសោះពេលវេលានិងទេសភាពដ៏ស្អាតនេះមិនអាចប្រៀបធៀបជាមួយមនុស្សនៅចំពោះមុខយើងឡើយការបំផ្លាញត្រកូលបេសាចគឺតាក់ទងជាមួយខ្ញុំ
ពេលនេះបងគិតច្បាស់ហើយថាចង់រៀបការជាមួយខ្ញុំ អតីតកាលគឺដូចជាផ្សែងគួរតែខ្វល់ពីមនុស្សនៅចំពោះមុខវិញចាប់ពីពេលនេះតទៅបងគ្រាន់តែជាប្តីរបស់តាជឿឈីមិនថាជាបិសាចឬក៏ជាពលិកអាក្រក់ទេគ្មានអ្វីតាក់ទងនឹងបងឡើយហើយបងនៅរស់នៅជាមួយមនុស្សដែលបងស្រឡាញ់បំផុតរហូតដល់ចាស់វាគឺជាអ្វីដែលបងចង់បានក្នុងមួយជីវិតនេះនៅថ្ងៃនេះគឺមានតែអូនហើយនឹងបងតែប៉ុណ្ណោះទេអញ្ចឹងតើអូនគិតថាពិធីរៀបការរបស់ពួកយើងធម្មតាពេកទេទោះបីជាគ្មានសាច់ញាតិមកចូលរួមប៉ុន្តែឲ្យតែមានបងនៅជាមួយខ្ញុំគឺវាគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំ ពួកយើងទាំងពីរចង់ឲ្យឋានទាំង3មានសន្តិភាពប៉ុន្តែពីនេះការស្លាប់ហើយនឹងការរស់នៅត្រូវបានកំណត់ហើយទោះជាមានរឿងអ្វីកើតឡើងបងនៅក្បែរអូនជានិច្ចពួកយើងធ្វើដំណើរទៅគ្រប់ទីកន្លែងហើយគយគន់មើលទេសភាពទន្លេភ្នំតាមចិត្តពួកយើងឆ្លងការលំបាកមានព្រះច័ន្ទធ្វើជាសាក្សីពីថ្ងៃនេះទៅលីវីយ៉ាងហើយនឹងថៅជឿឈីរៀបការជាប្តីប្រពន្ធរួមដំណើរជាមួយគ្នារហូតមិនបែកគ្នាដាច់ខាត ទោះជារដូវត្រូវផ្លាស់ប្ដូរផ្កាយត្រូវផ្លាស់ទីសូមឲ្យស្នេហ៍យើងទាំងពីរនៅជាមួយគ្នាចាប់ដៃគ្នាជារៀងរហូតដល់សក់ប្រែคล้ายជាសយានតាមបើសិនជាពេលវេលាឈប់ត្រឹមនេះរហូតគឺពិតជាល្អខ្លាំងណាស់ក្របពេលដែលនៅជាមួយលោកពេលថ្ងៃនិងពេលយប់គឺជាពេលវេលាដ៏ល្អណាស់ យានតាននាងប្រហែលជាមានសុវត្ថិភាពហើយការពិតទៅព្រះច័ន្ទនៅក្នុងបឹងកញ្ចក់ខ្ញុំបានសម្រេចចិត្តរួចទៅហើយនៅក្នុងកែបភ្នែករបស់ខ្ញុំគឺមានតែនាងម្នាក់ខាងចៃលោកភ្នាក់ហើយឆាន់ឆេនឹងអ្នកផ្សេងទៀតរៀបចំអីវ៉ាន់ពួកគេត្រឡប់ទៅប៉ាក់លីងសៀវវិញហើយអរគុណអ្នកនាងជីនដែលបានជួយដំណើរពួកខ្ញុំនៅថ្ងៃនេះប៉ុន្តែពួកខ្ញុំជាប៉ាក់លីងសៀវមិនអាចស្នាក់នៅទីនេះហូបអាហារទៅទេកាត់ទេនាងហើយនឹងខ្ញុំមិនបាច់គួរសមទេនៅពេលដែលពួកយើងនៅលើភ្នំនោះមើលថែខ្ញុំបានល្អណាស់ទុកវិញតែសាច់ច្បងថាងតើសាច់ច្បងពិតជាមិនចង់ត្រឡប់ទៅវិញជាមួយពួកខ្ញុំមែនទេប៉ាក់លីងសៀវមានសាច់ច្បងធំនៅទីនោះហើយខ្ញុំគ្មានអីត្រូវបារម្ភទៀតទេពេលនេះខ្ញុំមានរឿងសំខាន់ដែលត្រូវធ្វើហើយក៏មានមនុស្សដែលខ្ញុំចង់ការពារ
ខ្ញុំគាំទ្រលើការសម្រេចចិត្តរបស់សេចក្បងជានិច្ចខ្ញុំបានរៀបចំអាហារខ្លាំងសម្រាប់អ្នកទាំងអស់គ្នាហូបតាមផ្លូវនេះណាអរគុណត្រូវតែប្រយ័ត្នតាមផ្លូវបើមានឱកាសខ្ញុំនឹងទៅលេងអ្នកទាំងអស់គ្នាខ្ញុំនឹងទៅជាមួយខាងចាប្រសិនណាបើអញ្ចឹងមានពេលត្រូវទៅលេងខ្ញុំនឹងធ្វើអាហារឆ្ងាញ់សម្រាប់ទទួលអ្នកទាំងពីរលាហើយដាច់តូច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 ឈប់សិនកុំខឹងអីកុំគិតពីរឿងទាំងអស់នោះទៀតអីបានទេនាងមិនខ្វល់បានតែខ្ញុំមិនអាចមិនខ្វល់បានទេតកូលកញ្ជ្រោងកាលពីមុនគឺចេញមកពីតកូលទេវតាម្យ៉ាងទៀតនាងគឺជាព្រះនាងដែលចេញពីតកូលកញ្ជ្រោងខ្ញុំត្រូវតែបង្ហាញភាពស្មោះត្រង់ចំពោះបិតារបស់នាងដូច្នេះបិតារបស់នាងអាចទុកចិត្តប្រគល់នាងមកឲ្យខ្ញុំបានខ្ញុំដឹងថាថ្ងៃណាមួយខ្ញុំនឹងបានជួបមនុស្សដែលខ្ញុំស្រឡាញ់បំផុតខ្ញុំត្រូវវឹកហាត់កែប្រែខ្លួនឲ្យជារៀងរាល់ថ្ងៃរៀនពីយុទ្ធសាស្ត្រដែលធ្វើជាបិសាចដ៏ខ្លាំងពូកែជាងគេនៅក្នុងលោកដូច្នេះទើបខ្ញុំអាចស័ក្តិសមជាមួយនាងជាមួយលោកជារៀងរហូតដែរឯងជិនណាមិនក៏ហ៊ានសម្រុកចូលកន្លែងហាមឃាត់របស់បិសាចរួចហើយ7ថ្ងៃនេះកុំអាចត្រូវទឹកអសនណាបើមិនអញ្ចឹងទេមករបួសនឹងខ្លាយនៅមានទៀតហូបអីត្រូវតែប្រយ័ត្នកុំហូបគ្រឿងហឹរគ្រឿងសមុទ្រហើយនឹងអាហារឆាយល់ដែរទេនាងនៅក្មេងទេប៉ុន្តែនិយាយដូចជាមនុស្សចាស់អញ្ចឹងមនុស្សអាក្រក់បន្ទាប់ពីផឹកស្រាយូអេកាលពីម្សិលមិញលោកដឹងពីអ្វីដែលលោកចង់បានហើយនៅមិនត្រឡប់ទៅប៉ាក់លេងសេវជាមួយពួកគេតែជាបំណងប្រាថ្នារបស់លោកតែមិនដែរទេការពីលើមុនខ្ញុំចាកចេញគឺចាកចេញដោយកំហឹងប៉ុន្តែពេលនេះខ្ញុំពិតជាបំភ្លេចចោលហើយនៅពេលដែលនៅក្នុងព្រះច័ន្ទបឹងកញ្ចក់ធ្លាប់និយាយថាគ្រប់យ៉ាងខ្ញុំទទួលខុសត្រូវលើបាក់ទាំងមូលប៉ុន្តែពេលនេះខ្ញុំត្រូវរស់នៅដោយខ្លួនឯងខ្ញុំមិនចង់មានការសោកស្ដាយទៀតទេយានតានសូមយល់ពីអារម្មណ៍ខ្ញុំផងមនុស្សដែលខ្ញុំចង់ការពារបំផុតគឺនៅចំពោះមុខខ្ញុំនេះហើយពេលនេះលោកដឹងថាខ្ញុំចង់ចាំឡើងវិញហើយអញ្ចឹងគួរតែដឹងដែរថាអ្វីដែលខ្ញុំចង់ប្រាប់លោកក៏ជាការពិតដែរណាលោកហើយនឹងខ្ញុំមិនអាចនៅជាមួយគ្នាបាននោះទេបន្ទាប់ពីខ្ញុំជួយលោកនឹងយកវត្ថុទឹកទាំង4ហើយលោកនឹងត្រឡប់ទៅឋានសួគ៌វិញហើយនឹងក្លាយជាព្រះអង្គម្ចាស់នៅឋានសួគ៌ម្ដងទៀតហើយគ្រប់យ៉ាងនឹងត្រូវបញ្ចប់យានតានស្រាយូអ៊ីដែលយើងផឹកកាលពីយប់មិញពិតជាមានរសជាតិឆ្ងាញ់ណាស់
តានាងអាចបង្រៀនខ្ញុំឲ្យចេះធ្វើផងបានទេគ្រឿងផ្សំសម្រាប់ធ្វើស្រានេះកម្ររត់បានណាខ្ញុំបានប្រើវាអស់ហើយប្រសិនបើវាជារបស់ដែលកម្រមិនចាំមិនអីទេយប់ជ្រៅយ៉ាងនេះនាងចេញមកប្រមូលទឹកសន្សើមតែម្នាក់ឯងគឺព្រោះតាចង់ឋានជើដេកលក់ស្រួលមែនទេតើលោកបាត់ទៅណាខ្ញុំកំពុងតែរកលោកណាអូគឺខ្ញុំមិនមានអ្វីត្រូវធ្វើទេក៏ជិះមកដល់លីងនៅខាងក្រៅនេះជាអ្វីនេះគឺជាថ្នាំធ្វើសម្រាប់លោកវាអាចព្យាបាលសន្លាក់របស់លោកបានខ្ញុំរៀបចំរូបមន្តជាច្រើនតាមប៉ាត់វារួចយូរហើយប៉ុន្តែមានគ្រឿងផ្សំម្យ៉ាងព្រះច័ន្ទពិបាកនឹងប្រមូលយកណាព្រះច័ន្ទត្រូវហើយថ្នាំនេះគឺផ្សំដាក់ខ្យល់ផ្កាព្រិលហើយនឹងពន្លឺព្រះច័ន្ទកាលពីលើកមុនខ្ញុំប្រមូលបាន3ហើយប៉ុន្តែចុងក្រោយគឺពន្លឺព្រះច័ន្ទត្រូវប្រមូលអស់រយៈពេល4យប់ចាប់តាំងពីចាប់ផ្ដើមរះរហូតដល់ពេញវងចុងក្រោយគឺពន្លឺព្រះច័ន្ទពាក់កណ្ដាលទើបអាចរួមផ្សំជាថ្នាំបានអូតើនេះបានទៅភ្នំមីស៊ូដើម្បីប្រមូលពន្លឺព្រះច័ន្ទមែនទេត្រូវហើយយប់នោះគឺជាការប្រមូលពន្លឺព្រះច័ន្ទចុងក្រោយឲ្យពន្លឺព្រះច័ន្ទដែលខ្ញុំប្រមូលបាននៅពេលដែលនៅលើភ្នំយាឡានខ្ញុំបានសន្យាថានឹងជួយព្យាបាលរបួសឲ្យលោកនិងបំពេញពាក្យសន្យារបស់ខ្ញុំពេលនេះខ្ញុំធ្វើថ្នាំបានហើយរបួសរបស់លោកប្រកាសជាសះស្បើយនេះល្អចំពោះខ្ញុំណាស់ប៉ុន្តែខ្ញុំបើជាមានការយល់ច្រឡំយិនតាសូមទោសផងយិនតាបានហើយអ៊ីម៉ាមិនបាច់អរគុណខ្ញុំទៀតទេវាជាសំណាងល្អកាលមុននៅពេលដែលខ្ញុំបាត់បង់ការចងចាំហើយធម្មពលនៅក្នុងរាងកាយរបស់ខ្ញុំបានចុះខ្សោយគឺលោកជាអ្នកការពារខ្ញុំនៅពេលនេះខ្ញុំចង់ចាំវិញហើយធម្មពលក៏ខ្លាំងក្លាជាងមុនចាប់ពីពេលនេះទៅកូនត្រីខ្មែររបស់លោកនឹងពឹងផ្អែកលើខ្ញុំម្ចាស់ភ្នំប៉ៃលីងមានរឿងអីទេជាលីននៅលីឡាបាត់ខ្លួនហើយថាម៉េចអ្នកប្រុសថាសូមទោសដែលរំខានលោកខ្ញុំចង់ខ្នោះជាមួយលោកស្ដេចតោបានផ្ញើសារមកខ្ញុំថ្ងៃស្អែកឲ្យខ្ញុំទៅយកវត្ថុទឹកនៅចន្លងភ្នំសង្ឈៀនចង់បានមនុស្សត្រូវប្រគល់វត្ថុទឹកនោះឲ្យគេបើមិនចឹងទេឈឺលីននិងលីនឡានច្បាស់ជាគ្រោះថ្នាក់ដល់ជីវិតជំនខាននោះទេហើយភ្នំជាឡានតែមូលក៏ជួបនឹងគ្រោះថ្នាក់មហន្តរាយដែរពីមកគឺជាសត្វគ្មានស្រមោលដែលនៅវាមានអ្នកខាងកើតព្រោះតែពួកយើងស្វែងរកវត្ថុទឹកហើយលោកក៏ភ្លេចរឿងអតីតកាលដូច្នេះច្បាស់ជាមិនដឹងវត្ថុទឹកទាំងនោះទេវត្ថុទឹកទាំង3របស់លោកតើគេជាអ្នកណាទេគេបានប្រើប្រាស់ជាលីនហើយនឹងលីនឡាងដើម្បីគម្រាមពួកយើងតើជាម្ចាស់វិមានសិនសៀវមែនទេមិនអាចត្រួយទេនៅក្នុងការធ្វើសង្គ្រាមនេះគេបានរួមដៃជាមួយនឹងស្ដេចនេះសម្រាប់ត្រកូលព្រួយ9ខ្ញុំហើយមកនៅក្នុងការប្រយុទ្ធរវាងទេវតានិងបិសាចនោះគេបានសម្លាប់លោកគ្រូខ្ញុំគឺជាសត្រូវស្លាប់រស់របស់ខ្ញុំច្បាស់ជាចំណាំគេបានកាលទេវតាបៃមិញបានស្លាប់នៅក្នុងសង្គ្រាមហើយតើមនុស្សម្នាក់នោះជាអ្នកណាទេគេប្រហែលជាមានជីវិតឡើងវិញប៉ុន្តែហេតុអីបានជាគេសម្ដែងមកលើលោកទៅវិញ
ពេលខ្ញុំចុះពីលើភ្នំដំបងដើម្បីចាប់បិសាចក៏មានមនុស្សម្នាក់តាមខ្ញុំហើយប្រើវេទមន្តឃុំខ្ញុំបំផ្លាញធម្មពលទេវតារបស់ខ្ញុំហើយពេលនេះខ្ញុំដឹងថាគេនៅមានជីវិតគេនឹងធ្វើសកម្មភាពម្ដងទៀត នៅពេលដែលត្រកូលព្រួយ9ត្រូវបានកម្ចាត់នោះគេរៀបចំផែនការបង្ហាញថាគឺគេរៀបចំគម្រោងទុកយូរហើយប៉ុន្តែគ្មាននរណាបានដឹងនោះទេគេរក្សាអាចកម្បាំងបានចិត្តល្អណាស់ហើយនៅពេលនេះគេបានដឹងនៅរឿងគ្រប់យ៉ាងអ្វីដែលតាក់ទងជាមួយនឹងທາງជើហើយថែមទាំងអាចបំបាច់បាននៅធម្មពលទេវតាទៀតគេពិតជាមានឋានៈអ្វីមួយនៅឋានសួគ៌ហើយពេលនេះគេបានដឹងថាខ្ញុំនៅមានជីវិតតែខ្ញុំមិនបានចូលទៅក្នុងភ្នំដោយផ្ទាល់ទេនោះក៏ព្រោះតែគេដឹងថាភ្នំយេឡានគឺជាកន្លែងដែលបិសាចប្រមូលផ្ដុំបើសង្គ្រាមកើតឡើងប្រកាសជាធ្វើឲ្យឋានសួគ៌មានការភ្ញាក់ផ្អើលដូច្នេះគេមិនហ៊ានធ្វើអ្វីផ្ដេសផ្ដាសទេអញ្ចឹងលោកមិនចាំបាច់បកលវត្ថុតបឲ្យគេទេបើអញ្ចឹងមនុស្សទាំងអស់នោះនឹងត្រូវស្លាប់ដោយវេទនាភ្នំយេឡានក៏មានគ្រោះថ្នាក់ដែរនៅពេលដែលលោកស្លាប់ឋានទាំង3នឹងវីវោហើយណែអ្វីដែលអ្នកទាំងពីរនិយាយគួរខ្លាចណាស់ខ្ញុំចង់ដឹងថានៅប្រធានតែជាទេវតាអ្វីទៅតើមានអារម្មណ៍បែបណានៅពេលដែលគ្រោះថ្នាក់ជិតចូលមកដល់ភ្នំនោះនិយាយអញ្ចឹងយិនតានមានខ្លំនិយាយថាខ្ញុំគឺជាព្រះជាម្ចាស់នៅឋានសួគ៌ខ្ញុំគិតថានាងកំពុងតែកុហកខ្ញុំតើនេះជាការពិតទេហាត់អីពួកយើងមិនទៅសួរលោកមីងទេមិនបានទេបើគេដឹងថាខាងជ័យនៅមានជីវិតនោះគេនឹងស៊ើបមើលថាតើនរណាបំផ្លាញផែនការរបស់គេនៅពេលនេះបើពួកយើងទៅសួរលូមីងនឹងធ្វើឲ្យគេមានបញ្ហាបន្ថែមទៀតអញ្ចឹងខ្ញុំទៅប្រាប់ពិសេសទាំងនោះទោះបីថាលោកជាទេវតាឲ្យតែបិសាចរួមគ្នាគឺពួកយើងនឹងអាចជួយគេបានព្រោះអញ្ចឹងដូចជាតែសាពេកទៅហើយធម្មពលបិសាចរបស់មនុស្សម្នាក់នោះប្រហែលជាខ្លាំងខ្លាណាស់បើសិនជាពេលនេះពួកយើងប្រមូលកម្លាំងបិសាចទាំងអស់នោះតើមានអីខុសគ្នាពីបញ្ជូនពួកគេទៅស្លាប់ប៉ុន្តែបើយុទ្ធសិលរបស់ខាងជ័យនៅមានហើយគូផ្សំនឹងយុទ្ធសិលព្រួយ9របស់ខ្ញុំទៀតនោះប្រហែលពួកយើងទាំងពីរអាចយកឈ្នះគេបានប៉ុន្តែពេលនេះស្ថានភាពកំពុងតែចលាចលសូម្បីតែសាកសពរបស់គេក៏ត្រូវដុតបើសិនជាប្រាធម្មពលទេវតាទៀតខ្ញុំខ្លាចថាត្រូវបាត់បង់ជីវិតទេពួកយើងត្រូវតែម្ចាស់ជាយានហើយកុំបារម្ភម្ចាស់ភ្នំអាចជួយបងស្រីឯងបានណាជាយានម្ចាស់ភ្នំខ្ញុំអាចទៅរាប់បងស្រីខ្ញុំឃើញណាក្លិនរបស់គ្រួសារកញ្ច្រងពួកយើងល្បីក្នុងឋានទាំង3នេះចំពោះគ្រួសារកញ្ច្រងគ្រប់គ្នាមានក្លិនខុសគ្នាទោះជានៅឆ្ងាយយ៉ាងណាក៏ពួកយើងនៅតែអាចដឹងទីតាំងដែលហេតុក្លិនទាំងនោះបងស្រីខ្ញុំនៅច្រឡំភ្នំហ្វីងយានលោកម្ចាស់ភ្នំបងយានតានឲ្យខ្ញុំទៅជាមួយទេខ្ញុំចាំថានេះមិនធ្លាប់ផឹកស្រាច្រើនទេនេះជាទម្លាប់របស់ពួកលោកប៉ុន្តែមកពីលោកមិនចាំថ្ងៃដែលប្រច័នមានរស្មីឋានសួគ៌និងឋានកណ្ដាលស្រាប់តែមានអាចផ្កាយបង្ហាញថាប្រភ្នូមិនល្អទេចំពោះទេវតានៅលើមេឃអត្តការធ្លាក់ក្រំតែជាភារកិច្ចរបស់ទេវតាចំពោះអ្នកកាន់សិលដូចជាលោកវិញនោះវាគឺជាវិធីនៅក្នុងការទូទាយយល់ល្អធ្វើជាមនុស្សធម្មតាវិញទេពួកគេបានធ្វើនៅបំណងប្រាថ្នានៅពេលដែលអត្តការធ្លាក់ហើយក៏គិតថាវាគឺជាការពិនកុំកម្រើកអើយពួកយើងដឹងពីរបៀបបួងសួងហើយត្រូវហើយបំណងប្រាថ្នាទាញរំភ្នែករបស់ខ្ញុំមិនទេផ្ដេសផ្ដាស់មែនអត់ទេខ្ញុំត្រូវទាញរំភ្នែករបស់លោកវិញមនុស្សអាក្រក់
យិនតាននាងនឹងថាអ្វីដែលខ្ញុំចង់បានបំផុតទី ចង់ឲ្យឋានទាំង3មានក្តីសុខនឹងណា ខ្ញុំសង្ឃឹមថានាងរីករាយដោយការពីមុនបន្ទាប់មកនាងស្រឡាញ់ខ្ញុំ សង្ឃឹមថ្ងៃស្អែកល្អជាងសិលមិញឡើងបានធ្វើខុស លោកបាត់ឋានកណ្ដាលគ្រាន់តែឆ្លងកាត់នៃការពិបាកអ្វីដែលបានកាត់ឡើងគ្រាន់តែជាសុបិនតាមមើលឃើញដែរទេ ក៏គ្មានអ្វីចំឡើយព្រោះរឿងស្នេហា នោះសពនោះគឺជាកន្លែងដាក់អាចផ្កាយប្រមូលផ្ដុំវាគឺជាផ្ទះចុងក្រោយរបស់លោកឆាប់នេះលោកនឹងត្រឡប់ទៅវិញទេវតាគ្មានមេត្តាពួកយើងគឺមិនអាចនៅជាមួយគ្នាបាន ក៏ដឹងថា ឆាប់នេះលោកនឹងត្រឡប់ទៅវិញហើយ បើខ្ញុំមិនត្រឡប់ទៅវិញបើផែនការរបស់ខ្ញុំបរាជ័យថ្ងៃស្អែកខ្ញុំត្រូវប្រកួតប្រធូតទៅហើយបើអញ្ចឹងខ្ញុំណាត្រឡប់ទៅឋានសួគ៌វិញទេ ប៉ុន្តែបន្ទាប់មកលោកមិនត្រូវស្លាប់ណាស់ដឹងទេ ជីវិតស្នេហ៍ បើសិនជាខ្ញុំស្លាប់ ក្នុងលោកមិនអាចកុំ នាងអាចលើកលែងទោសខ្ញុំទេ បែកមិននឹងថ្ងៃស្អែកប្រែប្រួលយ៉ាងណា យិនតា ក្តីស្នេហាពួកយើងទាំងពីរ ទោះបីជា ធ្វើជាសាស័យស្នេហា នាងមកព្រមប្រាប់ខ្ញុំថា យ៉ាងស្មងស្មាំគ្មានថ្ងៃប្រែងចា ខ្ញុំបានធ្វើខុសអ្វីក៏ដោយ ត្រូវទុំជ្រែងក្រុមឋានទាំង3 លោកនឹងបានដឹងពីមូលហេតុលោកនឹងបានឃើញអាចផ្កាយដែលធ្លាក់នៅទីនេះ 900 ឆ្នាំមុនខ្ញុំបានធ្លាប់មើលអាចផ្កាយធ្លាក់ជាមួយនឹងមនុស្សម្នាក់ខ្ញុំស្អប់គេតាំងពីដំបូងប៉ុន្តែបន្ទាប់មកខ្ញុំក៏លំស្នេហ៍ជាមួយគេដែលមិនដឹងខ្លួន រហូតដល់ទៅ មនុស្សម្នាក់នោះគេបានជួយជីវិតខ្ញុំ យ៉ាងណា ហើយក៏ធ្វើឲ្យខ្ញុំខូចចិត្តដែរគេបានប្រាប់ខ្ញុំថាគេត្រូវមានទំនួលខុសត្រូវគឺគេមិនអាចមានការខ្វល់ខ្វាយពីរឿងអ្វីមួយនៅក្នុងចិត្តរបស់គេទេខ្ញុំពិតជាមិនយល់ទេតែគេចង់មានន័យថាម៉េចទេប៉ុន្តែពេលនេះខ្ញុំយល់ហើយថាធ្វើជាមនុស្សបិសាចឬក៏ទេវតាពួកគេទាំងអស់គ្នាត្រូវមានទំនួលខុសត្រូវដូច្នេះខាងចាលោកមិនអាចនៅទីនេះបានទៀតទេ ប៉ុន្តែយិនតាមនុស្សម្នាក់នោះមិនមែនជាខ្ញុំទេ លោកក៏ឲ្យនឹងគេគឺដូចគ្នាអ្នកទាំងពីរមានទំនួលខុសត្រូវគឺដូចគ្នាអ្នកទាំងពីរត្រូវតែអត់ទ្រាំខ្ញុំមិនចង់ឲ្យថ្ងៃក្រោយលោកមានការសោកស្ដាយទេជាពិសេសពេលដែលលោកមានការចង់ចាំឡើងវិញទោះបីជាត្រូវលះបង់អ្វីក៏ដោយខ្ញុំច្បាស់ជាធ្វើឲ្យលោកត្រឡប់ទៅវិញតែកន្លែងរបស់លោកវិញណា ពាន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅ ប៉ុន្តែយិនតាខ្ញុំខុសពីម្នាក់នេះ យ៉ាងណា ខ្ញុំមិនមែនជាគេទេ មិនបំភ្លេចចាំជានិច្ចក្តីស្នេហ៍ដែលមានចុងព្រោះរូបអូន 翠色的回忆是月落如霜，满地碎木枯黄。
会走出一滴泪吞海银浪，执迷于遗忘，走到从此天各一方，走到你乡，回过头为我生遗忘。催眠的缘分在暗夜里藏，情字落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢潇洒不敢浓。梦中有两人与共。与君别后，一生我下穿越桥，山海无路万心中，欲别还休，几时都不够。情根微秀，烟火岸上有白首，一朝天涯傲红豆，去到人间尽修好时候。再开人